អ្នកលេង AOK មានអ្នកស្គាល់ hero ឆៃយេណាត់ខ្ញុំគិតថា99%ដែលស្គាល់ hero ឆៃយេហ្នឹងព្រោះតែលេងក្នុង rank ហ្នឹងគឺគេច្រើនជួប hero ឆៃយេហ្នឹងហ្មងបើមិនធីមគេទៅធីមគេដែរសម្បូរអ្នកលេង hero ហ្នឹងដោយសារ hero ហ្នឹងវាស្រួលលេងហើយ heal team បានច្រើនទៀតព្រោះ skill ទី1របស់វា heal team skill ទី2វាដាក់ stun enemy ហើយ skill ទី3វាដាក់ឈាមបានច្រើនទៀតខ្ញុំតែ hero ហ្នឹងស្រួលលេងហ្មងតែអ្នកអត់ចេះលេងក៏យកទៅលេងបានដែរតែគាត់ថា hero ហ្នឹងវាមានគុណសម្បត្តិទី1របស់វាធ្វើឲ្យវាមាន skill រត់ skill មានរត់ទេបើថាបើខាងគេមកដេញបាយហ្នឹងមានរត់ជួយទេដល់ចាំគេបាយងាប់ឲ្យទូមានឈាមប្រាប់តោនគេក៏ដាក់មិនរួចដែរបាទមានធីមយើងមកជួយបើទី2វិញជំនឿថាវាបញ្ចូលឈាមឲ្យធីមយើងបានតែនៅចិត្តគ្នាចឹងណាបើថានៅឆ្ងាយក៏បាក់បញ្ចូលដែរបញ្ចូលកែទេបាទនៅក្នុងវងវាដាក់ហ្នឹងហើយនឹងទី3វិញ hero ហ្នឹងវាមាន skill ណាត្រូវវាយគេឈឺទេមានតែ skill ទី2ដាក់ទៅ stun enemy ហ្នឹងតើ enemy សោះឈាមបែកលេហ្នឹងដាក់ skill ទី2ចាំប៉កទៅបានមួយ skill មកខៀងគេទៅចាំថា hero ហ្នឹងវាមានគុណសម្បត្តិនិងគុណវិបត្តិតែគុណសម្បត្តិវាច្រើនដោយសារវាមានឈាមច្រើនអញ្ចឹងណាតែបើអ្នកលេងឆៃយេហ្នឹងណាដើរជាមួយគ្នាណាដែលគាត់ចេះលេងហ្នឹងណាដឹងអែមហ្មងដែលគេវាយងាប់ឲ្យព្រមឈាមច្រើនណាតែកំសត់បើមុខពេកក៏គេវាយងាប់ដែរព្រោះ hero ហ្នឹងមើលទៅរៀងតានតែមិនតានទេណាតែគេវាយគឺអស់ឈាមលឿនហ្មងតែថាពេល late game ហ្នឹងតើយើងពាក់ item ពាក់អីដែរ